លោក ខូយ រីដា ប្រធានគណៈកម្មាធិការតំណាងអាយដាមអធិនិនប្រធានកិត្តិយសមន្ត្រីប្រតិបត្តិរួមជាមួយនឹងសមាជិកសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់ព្រមទាំងលោកលោកស្រីថ្នាក់ដឹកនាំបណ្ដាមន្ទីរអង្គភាពក្នុងខេត្តមានមនុស្សចេតនានិងមានក្តីសមនស្សរីករាយឥតឧបមាដោយក្តីគោរពនិងស្វាមីភក្តិយ៉ាងជ្រាលជ្រៅដោយបានរៀបចំព្រះរាជពិធីបុណ្យដើម្បីចម្រើនព្រះជន្មវស្សាគម្រោង83 យាងចូល84ព្រះវស្សារបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនិងព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជានិងរាប់បាតព្រះសង្ឃ9អង្គនាព្រឹកថ្ងៃទី18ខែមិថុនាឆ្នាំ2019នៅស្នាក់ការសាខាបន្ទាប់ពីនិមស្សការព្រះរតនត្រ័យសមាទានសិលនិងព្រះសង្ឃចំនួន9អង្គចម្រើនព្រះបរិត្តដើម្បីថ្វាយព្រះរាជកុសលចម្រើនព្រះជន្មសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនិងព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាគម្រោង83យាងចូល84ព្រះវស្សារួចមកលោកខូយ រីដា ប្រធានគណៈកម្មាធិការតំណាងអាយដាមអធិនិនប្រធានកិត្តិយសសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់បានថ្លែងថាដោយផ្អែកទៅតាមការណែនាំពីសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានោះថ្នាក់កិត្តិយសថ្នាក់គណៈកម្មាធិការថ្នាក់ប្រតិបត្តិសាខានិងអនុសាខាកាកបាទក្រហមកម្ពុជាខេត្តបានជ្រើសរើសយកថ្ងៃទី18ខែមិថុនានេះដើម្បីរៀបចំព្រះរាជពិធីបុណ្យចម្រើនព្រះជន្មគម្រោង83យាងចូល84ព្រះវស្សាលោកបានថ្លែងទៀតថាទូលព្រះបង្គំទាំងអស់គ្នាជាសមាជិកសមាជិកាទាំងថ្នាក់កិត្តិយសថ្នាក់គណៈកម្មាធិការមន្ត្រីប្រតិបត្តិយុវជនស្ម័គ្រចិត្តកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់មានសេចក្តីសមនស្សរីករាយឥតឧបមានិងកក់ក្តៅក្រៃលែងចំពោះព្រះរាជវត្តមានដ៏ឧត្តុង្គឧត្តមរបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរដែលព្រះអង្គគង់ប្រថាប់ជាព្រះប្រធានកិត្តិយសនៃកាកបាទក្រហមកម្ពុជាដែលជានិច្ចកាលតែងតែប្រោសព្រះរាជប្រទាននៅព្រះរាជទ្រព្យផ្ទាល់របស់ព្រះអង្គចូលរួមជួយទ្រទ្រង់សកម្មភាពដល់កាកបាទក្រហមកម្ពុជានិងប្រោសប្រទានព្រះរាជអំណោយទៅដល់ប្រជានុរាស្ត្រជាកូនជាចៅទួតរបស់ព្រះអង្គនៅទូទាំងប្រទេសក្នុងនោះក៏មានខេត្តពោធិ៍សាត់យើងផងដែរដោយមិនប្រកាន់អំពីនិន្នាការនយោបាយបកពួកពូជសាសន៍អ្វីឡើយទូលព្រះបង្គំទាំងអស់គ្នាសូមបួងសួងដល់គុណព្រះរតនត្រ័យគុណកែវទាំង3បារមីថែរក្សាព្រះមហាស្វេតឆ័ត្រនិងវត្ថុស័ក្តិសិទ្ធិក្នុងលោកសូមជួយបីបាច់ថែរក្សាសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលបរមសុខគ្រប់ប្រការដើម្បីគង់ប្រថាប់ជាម្លប់ដ៏ត្រជាក់ដល់ប្រជារាស្ត្រជាកូនជាចៅទួតរបស់ព្រះអង្គតរៀងទៅ